សម្រាប់ឆ្នាំជូតរីស្អីថ្ងៃនេះស្រុតចុះនៅថ្ងៃនេះបើទោះបីជាធ្វើអ្វីក៏ដោយតោងតែគិតមុខគិតក្រោយពីព្រោះថាផលអាក្រក់នោះងាយកើតឡើងជាងសពមួយដងអ្នកប្រកបរបររកស៊ីជួញដូរក្នុងពេលនេះមុននឹងចង់បោះទុនធ្វើអ្វីមួយត្រូវចេះគិតគូរឲ្យបានច្បាស់លាស់មុនអនុវត្តជាក្រោយទើបអាចទទួលផលសម្រេចបានល្អរីឯសេចក្តីស្នេហាប្រុសនិងស្រីមិនសូវចេះអត់ឱនឲ្យគ្នាប៉ុន្មានទេម្ល៉េះហើយទើបកើតមានរឿងរ៉ាវរកម្មចិត្តចំពោះគ្នាច្រើនហើយពេលខ្លះត្រូវដំឡើងសរសៃកដាក់គ្នាទៀតផងឆ្នាំឆ្លូវរីស្អីថ្ងៃនេះល្អជាមធ្យមនៅថ្ងៃនេះលោកអ្នកអាចទទួលនៅភាពកក់ក្តៅខ្លះត្រជាក់ខ្លះហើយការបំពេញការងារអ្វីមិនសូវជារលូនល្អទេព្រោះមានបញ្ហារកម្មចិត្តខ្លះៗមកយាយីសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរនៅក្នុងថ្ងៃនេះផងដែរបើលោកអ្នកចង់បោះទុនតូចឬធំឬចង់រកស៊ីចូលហ៊ុនជាមួយអ្នកដទៃត្រូវចេះត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយបើពុំនោះទេអាចជួបនៅផលអាក្រក់ណាមួយនៅថ្ងៃខាងមុខជាក់ជាពុំខានសម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាពផុយស្រួយចំលោះវិបាកគួរប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចទើបជាការប្រប្រៃបំផុតឆ្នាំខាលរីស្អីថ្ងៃនេះឡើងខ្ពស់ត្រដែតនៅថ្ងៃនេះបើលោកអ្នកមានការចាត់ចែងកិច្ចការងារចាស់ឬកិច្ចការងារដែលនៅសេសសល់ពីមុនតែងតែផ្ដល់ផលល្អនៅពេលក្រោយជានិច្ចវិញចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញមានការចម្រើនរូតលាស់ទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកចំនួនតូចធំល្អបំផុតការធ្វើដំណើរទីជិតឆ្ងាយជួបតែសេចក្តីសុខផ្សេងផ្សានដូចសពមួយដងរីឯបញ្ហាសម្ព័ន្ធស្នេហាប្រុសនិងស្រីមានភាពយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាប្រប្រីខ្លាំងណាស់ឆ្នាំថោះរីស្អីថ្ងៃនេះល្អជាមធ្យមនៅថ្ងៃនេះទោះបីជាប្រកបការងារអ្វីក៏ដោយលោកអ្នកងាយឆាប់មានការប៉ះទង្គិចជាមួយនឹងមនុស្សនៅក្បែរខ្លួនណាស់គួរក៏បីមានការប្រយ័ត្នប្រយែងបន្តិចទើបពុំមានបញ្ហាចម្រូងចម្រាសណាមួយនាំឲ្យត្រូវឈឺក្បាលការរស់នៅក្នុងរង្វង់គ្រួសាររបស់លោកអ្នកត្រូវតែចេះអត់ឱនឲ្យគ្នាទើបមានភាពសុខដុមនិងប្រកបមិនសូវហូរធ្លាយចេញអ្នកប្រកបរបររកស៊ីជួញដូរនៅក្នុងថ្ងៃនេះផងដែរការរកផលចំណូលជួបការលំបាកហើយទាល់តែស្វាស្វែងបន្តិចទើបប្រកបហូរចូលក្រាន់ចិញ្ចឹមគ្រួសាររីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមប្រប្រីខ្លាំងណាស់ឆ្នាំរោងរីស្អីថ្ងៃនេះខ្ពស់ត្រដែតនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតែងតែភ្លឺថ្លានិងជួបតែសេចក្តីសោមនស្សច្រើនលោកអ្នកអាចសម្រុកការងារបានហើយពីព្រោះថាផលផ្លែតែងតែហុចមកគួរជាទីកក់ក្តៅផងដែរចំណែកបើជាអ្នកប្រកបរបររកស៊ីជួញដូរតែងតែអាចទាក់ទាញអតិថិជនចាស់ឬថ្មីឲ្យចូលមកគួរជាទីពេញចិត្តនិងពិសេសបើចង់ផ្លាស់ប្ដូរមុខរបរថ្មីផងតែងតែសមដូចប្រកបជានិច្ចការធ្វើដំណើរទីឆ្ងាយចិត្តជួបប្រទះតែភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់វិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងមានការចម្រើនរុតលាស់ទៅមុខជានិច្ចឆ្នាំមសាញ់រីស្អីថ្ងៃនេះល្អជាមធ្យមនៅថ្ងៃនេះទាំងស្ត្រីទាំងបុរសបើចង់ធ្វើអ្វីមួយក៏ដោយតែងតែជួបលើកំណត់ផ្លូវតានតឹងដោយមានសភាពពិបាករលទៅមុខព្រោះតែជួបនៅភាពប្រទាំងប្រទើហើយក្រុមមនុស្សនៅជុំវិញខ្លួនចាំតែឈ្នាននេះនឹងមើលបំណាំបង្ករឿងជានិច្ចការរស់នៅរបស់លោកអ្នកមានបញ្ហាច្រើនឬបញ្ហាប្រកាសដូច្នេះចូលប្រយ័ត្នប្រយែងការកើតចំនួនណាមួយព្រោះតែបញ្ហាខាងលើនេះអ្នកប្រកបរបររកស៊ីជួញដូរជួបផលលំបាកក្នុងការរកផលចំណូលណាស់ហើយការជួញចិត្តឆ្ងាយទៀតសោតជួបតែភាពរកម្មរកោមិនស្ទើរដែរទេរីឯសម្ព័ន្ធស្នេហាប្រុសនិងស្រីមានការប្រែប្រួលផ្លាស់ប្ដូរជួនល្អជួនអាក្រក់នាំឲ្យខ្វល់ជាញឹកញាប់ផងដែរឆ្នាំមមីរីស្អីថ្ងៃនេះឡើងខ្ពស់ត្រដែតនៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់ការសម្រេចចិត្តធ្វើការងារឬបណ្ដាក់ទុនរកស៊ីអ្វីមួយ
ពីព្រោះថាផលផ្លែតែងតែឆ្លើយតបមកវិញគ្រាន់ជាទីពេញចិត្តជានិច្ចបើជាអ្នកប្រកបរបររកស៊ីមានការទិញចូលលក់ចេញគ្រាន់បើរស់រវើកគួរសមហើយបើចង់ចរចារឿងទំនិញអ្វីមួយផងតែងតែអាចសម្រេចចប់ចុងចប់ដើមដូចគាត់បំណងរីឯបញ្ហាគូស្នេហ៍កំឡោះក្រមុំមានការរីកលូតលាស់ទៅមុខនិងបើចង់ផ្សំផ្គុំគ្រួសារផងជាឱកាសល្អប្រពៃបំផុតឆ្នាំមកម៉ែរិស័យថ្ងៃនេះស្រុតចុះនៅថ្ងៃនេះដួងរិស័យស្រុតចុះដូចនេះហើយធ្វើអ្វីក៏ដោយតែងតែជួបនៅបញ្ហាមិនល្អមកជាយីផងដែរការរស់នៅមិនថាការងារបញ្ហាផ្ទាល់ខ្លួនឬបញ្ហាប្រកាសតែងតែជួបរឿងរ៉ាវខ្វល់ច្រើនសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញផលចំណូលជួបការលំបាកប៉ុន្តែយ៉ាងណាលោកអ្នកត្រូវចេះចាយវាយឲ្យបានត្រឹមត្រូវហើយមិនត្រូវខ្ជះខ្ជាយដៃធំឡើយក្រែងជួបវិបត្តិថវិកាពេលណាមួយនៅគ្រាខាងក្រោយរីឯគូគ្រងប្តីប្រពន្ធឬគូស្នេហ៍កំឡោះក្រមុំមានដំណើរថយក្រោយនិងសម្បូរទៅដោយរឿងរ៉ាវរកម្មរកុសច្រើនដូច្នេះបាត់ជាអត់ឱនឲ្យគ្នាខ្លះទើបគ្មានបញ្ហាចំនួនកើតឡើងជាញឹកញាប់រំខានឆ្នាំវោករិស័យថ្ងៃនេះស្រុតចុះតែថ្ងៃនេះទោះបីជាធ្វើអ្វីក៏ដោយប្រយ័ត្នទទួលរងនឹងការខូចខាតអ្វីមួយរកនឹកស្មានមិនដល់ក្រៅពីនេះបើមានទំនាក់ទំនងការងារឬធ្វើអ្វីមួយងាយផ្លាំងផ្លត់ណាស់គួរគប្បីប្រយ័ត្នប្រយែងទើបជៀសផុតពីផលលំបាកទាំងពួងទៅរួចការធ្វើដំណើរទីជិតឆ្ងាយចូលប្រយ័ត្នប្រយែងជាមួយនឹងក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯបញ្ហាសេចក្តីស្នេហាប្រុសនិងស្រីមានដំណើរថយក្រោយចូលប្រយ័ត្នចំនួនវិវាទឈានដល់ការបែកបាក់ឆ្នាំរការីស័យថ្ងៃនេះល្អជាមធ្យមនៅថ្ងៃនេះលោកអ្នកអាចទទួលនៅភាពកក់ក្តៅខ្លះត្រជាក់ខ្លះហើយការបំពេញការងារអ្វីមិនសូវជារលូនល្អទេព្រោះមានបញ្ហារកម្មចិត្តខ្លះៗមកយាយីសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរនៅក្នុងថ្ងៃនេះផងដែរបើលោកអ្នកចង់បោះទុនតូចឬធំឬចង់រកស៊ីចូលហ៊ុនជាមួយអ្នកដទៃត្រូវចេះត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយបើពុំនោះទេអាចជួបនៅផលអាក្រក់ណាមួយនៅថ្ងៃខាងមុខជាក់ជាពុំខានសម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាពផុយស្រួយចំនួនវិបាកគួរប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចទើបជាការប្រប្រីបំផុតឆ្នាំចរិស័យថ្ងៃនេះស្រុតចុះនៅថ្ងៃនេះបើទោះបីជាធ្វើអ្វីក៏ដោយតោងតែគិតមុខគិតក្រោយពីព្រោះថាផលអាក្រក់នោះងាយកើតឡើងជាងសពមួយដងអ្នកប្រកបរបររកស៊ីជួញដូរក្នុងពេលនេះមុននឹងចង់បោះទុនធ្វើអ្វីមួយត្រូវចេះគិតគូរឲ្យបានច្បាស់លាស់មុនអនុវត្តជាក្រោយទើបអាចទទួលផលសម្រេចបានល្អរីឯសេចក្តីស្នេហាប្រុសនិងស្រីមិនសូវចេះអត់ឱនឲ្យគ្នាប៉ុន្មានទេម្ល៉ោះហើយទើបកើតមានរឿងរ៉ាវរកម្មចិត្តចំពោះគ្នាច្រើនហើយពេលខ្លះត្រូវដំឡើងសរសៃកដាក់គ្នាទៀតផងឆ្នាំកុលរិស័យថ្ងៃនេះឡើងខ្ពស់ត្រដែតនៅថ្ងៃនេះបានលោកអ្នកមានការចាត់ចែងកិច្ចការងារចាស់ឬកិច្ចការងារដែលនៅសេសសល់ពីមុនមកតែងតែផ្ដល់ផលល្អនៅពេលក្រោយជានិច្ចវិញចំពោះអ្នកប្រកបរបររកស៊ីជួញដូរមានការចម្រើនលូតលាស់ទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកចំនួនតូចធំល្អបំផុតការធ្វើដំណើរទីឆ្ងាយជួបតែសេចក្តីសុខសេមសានដូចសពមួយដងរីឯបញ្ហាសម្ព័ន្ធស្នេហាប្រុសនិងស្រីមានភាពយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាប្រប្រីខ្លាំងណាស់